ក្រុមសហជីពកម្មករនិងអង្គការក្រៅរដ្ឋាភិបាលនានាក្នុងប្រទេសកម្ពុជាបាននឹងកំពុងត្រៀមរៀបចំអបអរទិវាពលកម្មអន្តរជាតិខួបលើកទី100មកក្នុងប្រទេសកម្ពុជាដែលបណ្ដុំដោយសហជីពជាច្រើនវិស័យនោះប្រាប់បទសុបរាំង លោកគង់អតីតបញ្ជាក់ដែរថាពួកគេនឹងបង្ហាញញត្តិដែលជាការទៀមទាចំនួន12ចំណុចក្នុងនោះមានដូចជាការបន្តទៀមទាប្រាក់ឈ្នួលអបអរមាដែលកម្មករអាចរស់បានចំនួន170ដុល្លារក្នុងមួយខែស្នើបញ្ឈប់ការប៉ុនប៉ងបង្កើតច្បាប់ដែលមានការដាក់ទោសទៅលើសហជីពនិងសុំឲ្យមានតុលាការការងារព្រមទាំងជំរុញឲ្យអាជ្ញាធររកយុត្តិធម៌ដល់កម្មករដែលរងគ្រោះនៅផ្លូវវែងស្រេងលោកបំបានកិច្ចសន្យាខ្លីនិងចំណុចជាច្រើនទៀតដែលតាក់ទងទៅនឹងលក្
ដោយសារតែលោកបានធ្វើរួមគ្នាជាមួយសហភាពការងាររបស់លោកអាត់ធុនទេ លោកប៉ាស៊ីណាបានដាក់លិខិតសុំជួបជុំនិងដង្ហែក្បួនចាប់តាំងពីមុនបុណ្យចូលឆ្នាំខ្មែរមកម្លេះហើយខ្លឹមសារនិងគោលការណ៍ទាមទារស្រដៀងគ្នាដែរដោយជាការស្នើសុំដំឡើងប្រាក់ឈ្នួលដោយមិនកំណត់តួលេខសុំទម្លាក់បទចោតប្រកាន់ទៅលើសកម្មជនសហជីពដែលមានការប្តឹងប្រដល់កន្លងមកនិងស្នើសុំការជជែកពីច្បាប់សហជីពឡើងវិញជាដើម ពួកគេនឹងដើរដាក់ញត្តិនៅតាមស្ថានទូតសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកផងដែរមុននឹងឈ្មោះទៅបញ្ចប់ចុងក្រោយនៅរដ្ឋសភាជាតិតាក់ទងទៅនឹងលិខិតស្នើសុំរបស់អ្នកសហជីពទាំងពីក្រុមខាងលើនេះលោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារាជធានីភ្នំពេញមិនទាន់សម្រេចធ្វើអត្ថាធិប្បាយយ៉ាងណាទេដោយរងចាំមេដឹកនាំសហជីពដែលស្នើសុំទៅជជែកគ្នាសិនដែលនឹងធ្វើឡើងនៅពេលខាងមុខ